លេះទេតែអត់ធ្វើអីទេមកដល់ទៀវក្រោកណាហើយពូកែខាងងក់ងរករឿងមិនឈប់មិនឈរបើខ្ញុំមិនពូកែត្រួតច្បាស់ជារឿងធំមានសំសាស្អាតចេះតែទ្រាំទៅតែមកអ៊ូងើងើប្រដល់មកផ្ទះណាពូវាស្រីឲ្យខ្ញុំថាដេកឯងមិនឈឹងទៅដាខ្វះអីស្រីក្នុងលោកកាមដេកឯងមិនយកដាក់ជួបជីវ៉ាចង់និយាយឲ្យវាច្បាស់តាអូនថាអត់ខ្វល់ទេណាសំខាន់អូនសានបងចង់គិតអីគិតទៅចង់បាយឬក៏ចង់នៅពេលនេះក្នុងចិត្តពីពើសំខាន់អូនសាសំសាមួយមុខវាឈូតម្លេះទេតែអត់ធ្វើអីទេមកដល់ទៅក្រោមណាហើយពូកែខាងងក់ងរករឿងមិនឈប់មិនឈរបើខ្ញុំមិនពូកែត្រួតបាច់ជារឿងធំមានសំសាស្អាតចេះតែទ្រាំទៅតែមកអ៊ូងើងើប្រាប់ដល់មុខផ្ទះណាពូវាស្ដីឲ្យខ្ញុំថាដេកឯងមិនឆេងទៅណាខ្វះអីស្រីក្នុងលោកកាមដេកឯងមិនយកដាក់ជួបជីវ៉ាចង់និយាយឲ្យវាច្បាស់កាអូនថាអត់ខ្វល់ទេណាសំខាន់អូនសានបងចង់គិតអីគិតទៅចង់បាយឬក៏ចង់នៅពេលនេះក្នុងចិត្តពីពឹងសំខាន់អូនសានអូចាជួបជីវ៉ាចង់និយាយឲ្យវាច្បាស់តាអូនថាអត់ខ្វល់ទេណាសំខាន់អូនសានបងចង់គិតអីគិតទៅចង់បាយឬក៏ចង់នៅពេលនេះក្នុងចិត្តពីពើសំខាន់អូនសានណាន់ជួបជីវ៉ាចង់និយាយឲ្យវាច្បាស់កាអូនថាអត់ខ្វល់ទេណាសំខាន់អូនសានបងចង់គិតអីគិតទៅចង់បាយឬក៏ចង់នៅពេលនេះក្នុងចិត្តពីពើសំខាន់អូនសាន